ពូដឿនមិញរុយពេលនេះខ្ញុំប្រមូលប្រាក់បាន3លានទៀតហើយអូច្រើនណាស់ច្រើនណាស់បើអញ្ចឹងពួកយើងបានម្នាក់មលានកន្លះទៀតហើយណែណែណែស្រីរតវុធិយាពួកយើងចង់ដូរហើយចង់ដូរផែងកាវិញម្ដងតើពូមិញមានកំណត់អ្វីទៅពួកយើងគិតថាម្នាក់50%ដូរជាមិនស្មើភាពគ្នាសោះបើអញ្ចឹងពូនឹងមិញចង់បានប្រមាណដែរអឺណែពូគិតថាពូយក80ឲ្យពួកឯង20%បានហើយ អត់ព្រោះអញ្ចឹងខាតហើយលោកពូគឺខ្ញុំខាត់ច្រើនដោយសារតែខ្ញុំចំណាយកម្លាំងផងចំណាយថ្លៃដើមផងទូទាត់ចុះឡើងអត់មានចំណេញនោះទេ20%នឹងនោះចំណាយដើមស្អីទៅឯងនេះណាគ្មានដីផងហ៊ានមកនិយាយបែបនេះមកកាន់ពួកយើងផងមែនទេប៉ុន្តែខ្ញុំខំចំណាយប្រាក់ជួលកែចិញ្ចស្រះហើយក៏ទិញត្រីចោលថែមទាំងទិញចំណីទៀតផងអាយ៉ាពួកឯងគ្មានដីនោះទេពួកឯងចិញ្ចឹមត្រីនៅលើដីពូដូច្នេះយកតែបន្តិចបន្តួចទៅបានហើយ ពួកឯងចង់យកស្មៅនឹងគេយ៉ាងម៉េចរឿងរកស៊ីມັນស្មៅភាពមិញរយពូដឿនគឺជាមនុស្សខ្ជិលច្រអូសណាស់គាត់មានដីយ៉ាងធំប៉ុន្តែមិនចេះធ្វើអ្វីនោះទេថ្ងៃមួយឧទីហើយនឹងស្រីរត់បានមករកនៅក្បែរពួកគាត់ពួកគេគឺជាប្តីប្រពន្ធថ្មីថ្មោងហើយឧស្សាហ៍ព្យាយាមខ្លាំងណាស់ ពួកគេបានសហការរកស៊ីជាមួយនឹងពូដឿនមិញរួយដោយចិច្ចស្រះចិញ្ចឹមត្រីប៉ុន្តែដោយសារតែភៀបមិនស្មោះត្រង់ហើយនឹងភៀបលបលួនរបស់ពូដឿនមិញរួយធ្វើឲ្យពួកគេចាប់ដាក់បែកបាក់គ្នាអូនណាពួកយើងទៅតែរៀបការហើយត្រូវមករស់នៅក្នុងភូមិនេះតើអូនចេះរស់នៅដែរទេមិនអីទេបងពួកយើងចេញមករកប្រាក់មិនថារឿងពិបាកយ៉ាងណាក៏ពួកយើងត្រូវតែពុះពៀរដែរ ແມ່ນហើយអូនពួកយើងតើបតែរៀបការថ្មីថ្ម៉ោងមិនទាន់មានដ ாம் ຕົនអីចច្រើននោះទេដូច្នេះប្រហែលជាលំបាកបន្តិចហើយនៅពេលដែលពួកយើងសន្សំបានដ ாம் ຕົនគ្រប់គ្រាន់ហើយចាំពួកយើងបើកមុខរបរអ្វីមួយឲ្យរៀងធំដុំជាងនេះបន្តិចពេលនោះក៏វារៀងធូរគំឡាំងដែរមែនទេអូនມັນខតទេបងយើងមិននឹងអាយធ្វើការឲគេមួយជីវិតទៅយើងសន្សំបានប្រាក់គ្រប់គ្រាន់ហើយយើងនឹងចេញរកស៊ីនេះសំណាងហើយដែលពុកម៉ែក៏តែងផ្ទះទុកសម្រាប់ពួកយើងនៅទីនេះ បាសិនជាពួកម៉ែមិនហ៊ានរៀបចំឲ្យមុនណាពួកយើងគឺពិបាកហើយទំរំតែសំងផ្ទះមួយៗគឺត្រូវប្រៅពេលរອບឆ្នាំឯណោះចាស់ៗគាត់កាត់បានវែងឆ្ងាយខ្លាំងណាស់មិនចង់ឲ្យកូនលំបាក់ដូច្នេះពួកយើងរោគប្រាក់បានហើយមិនត្រូវការចាយប្រាក់ខ្ចេះខ្ជីទេប្រកាសហើយប្រកាសហើយអូនសំឡាញ់អេពួកឯងគឺជាអ្នកជំនួញថ្មីមែនទេ អ to <tell> ីយ៉ <tell> <your dedicatedaha> ាទ <tellSure> ោ right ះបីមិនប្រាប់ក៏ដឹងថាជាអ្នកចំណូលថ្មីដែរបាទលោកពូអ្នកមីងពួកខ្ញុំគឺជាអ្នកចំណូលថ្មីហើយចុះពូនិងមីងជាអ្នកនៅទីនេះមែនទេមិនខុសទេនេះគឺជាផ្ទះរបស់មីងតទៅពួកយើងនៅខ្ល้ายទៅជាអ្នកជិតខាងនឹងគ្នាហើយចាមិនខុសទេតទៅពួកយើងនៅខ្ល้ายទៅជាអ្នកជិតខាងនឹងគ្នាហើយហើយចុះនេះពូនិងមីងតើតទៅមកពីណាដែរទៅពួកយើងធ្វើការឲ្យលោកសេធើយហើយពេលនេះគឺមកហូបបាយមួយផ្លែតនឹងណា អូអ្នកលោកពូអ្នកមីងធ្វើការឲ្យលោកសិទ្ធីទាំងពីរអ្នកតែម្ដងមែនទេអឺនៅក្នុងភូមិនេះណាមិនមែនមានតែពូនឹងមីងទេដែលធ្វើការឲ្យលោកសិទ្ធីនោះមានមនុស្សច្រើនណាស់ដែលធ្វើការឲ្យគាត់ព្រុសគាត់ណាហ៊ានឲ្យប្រាក់ខែយើងខ្ពស់ហើយចូលនេះពូឯងត្រូវជាអ្វីនឹងគ្នាបាទលោកពូខ្ញុំពីរអ្នកគឺជាប្តីប្រពន្ធតើបតារៀបការហ្នឹងណានៅក្មេងក្មេងមកស្តៀងគ្នាទៀតនេះបើឯងមិនប្រាប់ទេមីងប្រហែលជាគិតថាពូឯងជបងប្អូនឲ្យហ្នតើលោកពូអ្នកមីង ហើយនៅទីនេះភ ieck ច្រើនគេប្រកបរបរអីទៅនៅទីនេះគឺគេជួចិត្តดำដំណាំព្រោះថាដីមានជីវជាតិល្អណាស់ឲ្យតែดำទៅដឹងតែបានផលច្រើនហើយអូបើដីនៅទីនេះមានជីវជាតិល្អហេតុអីក៏លោកពូអ្នកមេញសោះចិត្តទុកដីតំណេជาลมันดำអវ័យសអញ្ចឹងអូយចាំបាច់ទៅดำខ្លួនឯងធ្វើអីនំតែហត់នំតែពិបាកទៅស៊ី chnool គេវិញវាមិនស្រួលហែដាច់ខែបានប្រាក់ដាច់ខែបានប្រាក់នោះអីប៉ុន្តែស្ដាយដីណាស់ បើទៅដីលោកពូអ្នកមីងដូចជាធំគូសាមដែរបើសិនជាดำដំណាំឬក៏ជីកស្រែចិញ្ចឹមត្រីក៏រកប្រាក់ចំណូលពីលើនេះបានច្រើនណាស់ស្ទើរដែរគួយនិយាយត្រូវខ្លាំងណាស់នៅទីនេះដីរបស់ពូគឺធំចង់ดำអ வை ក៏បានដែរហើយបើសិនជាดำឬក៏ចិញ្ចឹមសัตว์ក៏បានចំណូលច្រើនដែរប៉ុន្តែដោយសារតែពូធ្វើការឲ្យលោកសិទ្ធីហត់ខ្លាំងពេកដូច្នេះហើយមកផ្ទះពូមិនចង់ធ្វើអីនោះទេគឺចង់តែសម្រាកប៉ុណ្ណឹងឯង ណែបើថាពួកឯងទៅតាមមកដល់ថ្មីថ្មោងបែបនេះណាចង់ធ្វើការនៅកន្លែងលោកសិទ្ធិចាំពួកយើងនេះជួយណែនាំឲ្យពួកឯងចូលធ្វើការនៅទីនោះដែរចុះមែនអីអ្នកមីងបើអញ្ចឹងខ្ញុំអរគុណខ្លាំងណាស់អឺ umbai ចាំគូសំអីទេព្រោះថាយើងមើលទៅឃើញពួកឯងនេះក៏ដូចជាគូអាណិតដែរ3ខែក្រោយមកអើយនៅនិយាយពីថានៅក្នុងភូមិយើងនេះ ដីដាំដុះល្អណាស់ប៉ុន្តែអ្នកភូមិយើងអត់សូវមានអ្នកណាធ្វើអីសោះពួកគេជូចចិត្តតែតែធ្វើការឲ្យលោកសេធៃមិនតើអໍនោះទេលោកមេភូមិអើយអ្នកក្លាហានគេក៏ធ្វើខ្លួនឯងដែរតើឲ្យចូលបងឯងមិនមើលអត់ដឿនឲ្យ100ដីគេឡង់បបិនណាណៃហើយអត់ព្រមធ្វើអីដាំអីនោះទេសុខចិត្តតែធ្វើការងារឲ្យលោកសេធៃបានប្រាក់ខែតិចតួចហើយចំណែកឯប្រាក់ចម្ពាក់គេនោះវាកាន់តែច្រើន ឯចុះបន្សិនជាគេដាំដុះធ្វើនេះធ្វើនោះមិនថែមទៀតអាកប្រាក់ដែលខ្ចីគេនឹងក៏វាឆាប់សងបានដែរអើយលោកមេពូមឯងនិយាយធ្វើមើលតាមតែដឹងច្រឹកពីរអ្នកប្រែប្រពន្ធវាអ៊ីចឹងពួកវាពីរអ្នកនឹងកាចលខ្លាំងណាស់ខ្ញុំបានប្រាប់ឲ្យដឿនច្រានដងហើយឲ្យជាចំចឹមសັດខ្លះទៅដាំដំណាំខ្លះទៅកុំឲ្យស្អីបន្តិចក៏ទៅသိញគេស្អីបន្តិចក៏ទៅသိញគេថ្ងៃមុនឃើញទៅသိញជីទៅသိញគុលស្លឹកក្រីទៅသိញរំដេងនិយាយពីថាអារបស់អ៊ីចឹងអ៊ីចឹងណាស់ ទ <mí> ៅខ្វះអីនៅផ្ទះខ្ញុំនោះទំនេរទំនេរចេះតែដាំទៅមិនចាំបាច់តែទិញគេនោះទេហើយចំណាយតែដឿនហើយនឹងរុយវិញគឺថាទិញសបគ្រប់តែម្ដងដីវាធំក្លាំងណាស់ប៉ុន្តែវាសោកចិត្តទំនេរចោលជីមកុំក៏ក្រមៀនមកទេក៏ក្រមៀនស្អីក៏វាទិញស្អីក៏វាទិញថាប្ដីវាទៅមិនចេះកត់តែប្រពន្ធនៅវារត់តែកើចើធ្លុះទៅទៀតស្អីក៏មិនចេះធ្វើដែរ ឲ្យបន្ទាប់មកទៀតនៅពេលដែលខ្វះប្រាក់ចាយនឹងតែឆ្លោះគ្នាហើយហើយរវល់អ្នកណាគឺរវល់តែខ្ញុំនឹងឯងនិយាយពីថាមកខែមកខែដោះស្រាយរឿងអាដឿនឲ្យនឹងនាងរួយណាគឺច្រើនដងជាងគេបានហើយបានហើយលោកមេភូមិមហាកុំនិយាយដើមពួកគេអីព្រោះតែពីរអ្នកនឹងបានទេតវិាមកអន់ស្ដាប់ឮតែយើងនិយាយនឹងវាច្បាស់ជាប្រចោឯណានៃជា m កានមែនហើយបងគួរតែបងវាយប្រធានបတ်និយាយរឿងផ្សេងល្អជាង ស <Tab>, <hermano> ំឡាញ់ពេលនេះពួកយើងសន្សំបានប្រាក់ច្រើនល្មមគូសំដែរអូនកិត្តថាចង់យកប្រាក់នេះយកតរុកស៊ីស្លាប់ឲ្យអូនទៅប្រ3ខែតើឲ្យអូនសន្សំបានប្រាក់ប៉ុណ្ណាយកតរុកស៊ីនោះគឺអូនចង់ទៅសហការរកស៊ីជាមួយនឹងមីងរុយនឹងអ្នកបងអូបើសហការអាចទៅរួចហើយចុះនេះអូនឯងចង់ធ្វើអីទៅគឺអូនចង់បបួលគាត់ចិញ្ចឹមត្រីចិញ្ចឹមត្រីមែនទេអាយ៉ាត្រីត្រូវប៉ាន់ឲ្យ បើស bon ិនជាជីកស្រះចំចំត្រៃ្នេះផ្ទះគាត់គឺល្អណាស់ព្រោះតែផ្ទះគាត់មានដីធំចាអូនបានកាត់ដឹងនេះយូរណាស់មកហើយតើបងកាត់ថាពួកយើងគួរតែទៅស៊ូណោមវិភាក្សាគ្នាជាមួយគាត់ដែរទេបាទកាត់ហើយធ្វើទៅអូនមិនអីនោះទេអារឿងរបរអស់នេះនោះវាមិនខ្វះទីផ្សារឡើយបានបងបងគ្រប់គ្រងហើយតោះពួកយើងទៅពិភាក្សាគ្នាជាមួយនឹងមីរុយនឹងពូដឿនទៅបាទអញ្ចឹងតោះឆាប់ទៅនិយាយគ្នាហើយទៅដំដាយទាន់នៅក្តៅ អូនកំពុងតែចង់ធ្វើរបរនេះផងត្រូវតែនិយាយភ្លៀមភ្លៀម។ណែអៃញ៉ាយើងនេះចិត្តបានបើប្រាក់ខែទៀតហើយឯងគិតមើលតើពេលដែលយើងបានប្រាក់មកតើយើងគួរតើយកទៅធ្វើអីមុនគេទៅ?ខ្ញុំឃើញទូរស័ព្ទអាម៉ាក់ស្អីគេហៅ16 16នោះឯងឮថាទៅតែចេញពួកយើងទិញប្រៅអី?អេ ទូរស័ព្ទទំនើបណាស់ឯងចេះប្រើដែរទេយើងចាស់ចាស់អស់ហើយมันតวนសម័យឡើយដល់ពេលទិញអាទំនើបខ្លាំងពេកអញ្ចឹងដល់ពេលមិនចេះប្រើវាស្ដាយប្រាអ៊ុយឯញ៉ាទិញអាអញ្ចឹងៗជារបស់ទ្របណាយ៉ាងណាក៏លុវិញបានប្រាក់ដែរហើយជោះប្អូនយកប្រាក់ទៅលេងលបែងប្រកបជាអស់ហើយមែនទេអឺហើយចុះអាទូរស័ព្ទនឹងវាតម្លៃប្រមាណដែរទៅអឺខ្ញុំលើកគេនិយាយថា ជើង1000ដុល្លារណាថាមិនឯងជើង1000ដុល្លារអូយស្លាប់ហើយថ្លៃណាពួកយើងមកខែបានត្រឹមតែ40ម៉ឺននឹងហើយតើទៅរសអីទិញស្អីបានអឺមែនហើយខ្ញុំភ្លេចឲ្យឈឹងច្រឡំថាពួកយើងប្រាក់ខែច្រើនហើយចុះយើងបើកបានប៉ុណ្ណឹងតើយកធ្វើអី បាត់ចាំគិតច្រើនទេយកប្រាក់នឹងមកគឺយើងមានតយោតផ្សងសំនាងតែប៉ុណ្ណោះបើសិនជាយើងលេងលបៃឆ្នះយើងនឹងអាចមានប្រាក់ច្រើនពេលនោះឯងចង់យកទៅទិញ A16 A17 ក៏ទិញទៅទៀតហើយទៀតហើយយកទៅចាក់ឆ្នោតលេងលបៃទៀតហើយឯងនេះមនុស្សលេងលបៃណាគិតចាញ់បានតែរឿងចឹងចឹងឯងខ្ញុំមិញនឹងអាចគិតឃើញរឿងផ្សេងបានទៅលោកពូអ្នកមីងអេកំពុងតែពិភាក្សាគ្នារឿងអីនឹង អូក្មួយវិធីអរទេនេះកំពុងតែនិយាយពីនេះពីនោះលេងនឹងណាហើយចូលពួកឯងមករកពូមីងមានការអីដែរអូគឺពូខ្ញុំចង់ពិភាក្សាគ្នាជាមួយលោកពូអ្នកមីងថាចង់ជីកស្រះចិញ្ចឹមត្រីតាលោកពូអ្នកមីងចាប់អារម្មណ៍ដែរទេចិញ្ចឹមត្រីមែនទេអូយអរទេអរទេគ្រាន់តែស្ដាប់ក៏ហត់ដែរខ្ជិលណាស់ខ្ជិលណាស់ទៅពិភាក្សាជាមួយអ្នកផ្សេងទៅណែក្មួយយ៉ាឯងមើលមុខផ្ទះពូចុះ សុំបីតែឆ្កែមកក្បាលក៏គ្មានចិញ្ចឹមផងហើយឲ្យពូទៅចិញ្ចឹមត្រីយ៉ាងម៉េចពូខ្ជិលណាស់បន្តែដៃផ្ទះរបស់ពូនឹងមីងគឺធំខ្លាំងណាស់បើជិជ្រស្រះចិញ្ចឹមត្រីច្បាស់ជាអាចរកចំណូលបានជាមិនខានមែនហើយលោកពូផ្ទះពូអាចជិជ្រស្រះបានធំហើយដាក់ត្រីបានច្រើនតើ3-4ខែគឺយើងអាចបានលក់ហើយណាពូអឺហើយចូលបលក់បានប្រហែលទៅកាលពីម័យខ្ញុំធ្លាប់ចិញ្ចឹមស្រះលមុំៗក៏អាចបានពីទៅ3លានរៀលដែរ ថាមក2ទៅ3លានរៀលអេច្រើនច្រើនគូសំដែរចាដោយសារទៅវាបានផលចំណឹងច្រើនបែបហ្នឹងហើយទៅបានជិខ្ញុំចង់សហការរកស៊ីជាមួយនឹងលោកពូអ្នកមីងហ្នឹងណាតែលោកពូអ្នកមីងគិតយ៉ាងណាដែរទៅសហការអេហើយចុះឯងចង់សហការយ៉ាងម៉េចវិញខ្ញុំមានកំណត់ចំណែកឯលោកពូអ្នកមីងមានដីធំអញ្ចឹងលោកពូអ្នកមីងចិច្ចស្រះនៅលើដីនេះចុះឲ្យពួកយើងនាំគ្នាថែទាំងអស់គ្នាទៅប្រមូលផលពួកយើងចែកប្រាក់គ្នាម្នាក់ៗកណ្ដាលតែលោកពូអ្នកមីងគិតយ៉ាងម៉េចដែរទៅ ຖ້າຫມົດឲ្យពួកយើងຊ່ວຍເມືອໄຖ່ໂອະប្រະປະປັນນັ້ນຈ້ອງເພຈີກະບາយើងປ້າວយើងຖືນີ້ຖືນູແມ່ນໃດយើងຈະធ្វើການងារឲ្យໂລກສະໄຖ່ຮອດຂ້າງນະຄືມີກຳລັງກຳໄຫງຫັ້ນນາມາຖືການងារໃນພແສ່ບັນຕໍຕີດເຕ້ຖືໃຫ້ຖືໃຫ້ພວກឯងອີ່ກໍឆ្លាតຄັ້ງມາເລັດຈິດສະຫຼັດໃນພແສ່យើងໃຫ້ເອົາយើងເມືອໄຖ່ໄຕຕັ້ງອອກນູຕິດອັດເຕ້ຫຼົກປູ່ແນ່ມິງສດັບຂ້ອຍນິຍາຍຊັ້ນຂ້ອຍຊິແນ່ຈໍານາຍប្រະຕັ້ງອອກໃນການຈິດສະຫຼັດນັງដាក់ໄຕ ប៉ុន្តែដោយសារតែស្រាស់នឹងវានៅផ្ទះពូមីងដូច្នេះនៅពេលដែលយប់ឡើងខ្ញុំមិនបានមើលពូមីងក្រាន់តែជួយមើលបន្តិចបន្តួចនឹងណាត្រូវហើយដោយសារតែលោកពូអ្នកមីងនៅទីនឹងស្រាប់ដូច្នេះហើយក្រាន់តែឆ្លៀតជួយមើលគ្នាបន្តិចបន្តួចតើវាមិនលំបាកហើយក៏មិនហត់ដែរអត់ទេយើងមិនធ្វើទេបើសិនជាឯងប្រៅយើងធ្វើនេះធ្វើនោះនោះយើងមិនមែនជាអ្នកបម្រើឯងឡើយបើឯងមិនសុខចិត្តទេទៅទៅរកកន្លែងណាក៏ទៅធ្វើកន្លែងនឹងចោះគុំថាឡើយបន្តិចបន្តួច សុំបីតែចំណាយពេល1នាទីកពូមិញមិនធ្វើដែរតាពូឯងនឹងទេអើឥឡូវមិនអីទេពូនឹងមិញមិនចាំបាច់មើលក៏បានដែរទុកឲ្យពួកខ្ញុំជាអ្នករ៉ាប់រងទាំងអស់ត្រូវហើយពូមិញគ្រាន់តែឲ្យទីតាំងមកខ្ញុំមកទុកឲ្យខ្ញុំជាអ្នកធ្វើទាំងអស់ហើយនៅពេលដែលបានចំណេញចាំពួកយើងចែកគ្នាទៅអើឲ្យវាអញ្ចឹងឡើងធ្វើអញ្ចឹងឯងទៅពេញចិត្តយើងចង់មកប្រើយើងឲ្យធ្វើនេះធ្វើនោះយ៉ាងម៉េចទៅ អើយសពថ្ងៃនេះរោគស៊ីពិបាកដល់ហើយសូម្បីតែត្រីកាលពីមុនខ្ញុំទៅទិញត្រីយកមកលក់បានត្រីស្រស់ៗល្អណាស់ឥឡូវបានតែត្រីងាប់បានតែត្រីស្អុយហើយដាច់មួយអស់ហើយអ្នកណាអ្នកណាមកទិញពីខ្ញុំក៏រអ៊ូដែរបងម៉ាបងម៉ាបខ្ញុំមានរឿងមួយចង់សួរបងអេស្រីរតវុធីតើអ្នកទាំងពីរចង់សួរពីអីទៅ ពួកខ្ញុំចង់សួរបងថាបើសិនជាមួយរយៈទៀតពួកខ្ញុំយកត្រីមលូឲ្យតើបងពេញដែរទេត្រូវឲ្យលបងម៉ាប់ព្រោះថាពួកខ្ញុំចង់ចិញ្ចឹមត្រីណាអូល្អណាស់ល្អណាស់កំពុងតែរកមុខដូចបោខ្ញុំកំពុងតែរកអ្នកចិញ្ចឹមត្រីនឹងហើយព្រោះខ្ញុំទៅពេញពីគេណាគឺបានត្រីមិនល្អសោះทำไมពេញពីគេហើយបានត្រីមិនល្អទៀតហេតុអីទៅបងម៉ាប់អើយ ទីតាំងគេនៅឆ្ងាយមួយគេមានច្រើនខ្ញុំទៅមិនដាច់តរនោះទេបងអញ្ចឹងបងម៉ាប់ឯងចូលបារម្ភតើតទៅទៅព្រោះថាបន្តិចទៀតនេះខ្ញុំនឹងមានត្រីយកមកឲ្យបងម៉ាប់ឯងហើយគឺជាត្រីល្អស្រស់ស្រស់ពេញគីឡូតែម្ដងល្អខ្លាំងណាស់បាននៅក្បែរបាននៅជិតអញ្ចឹងគឺខ្ញុំប្រកាសជិះទិញយកឲ្យតែឲ្យប្រកាសថាត្រីល្អល្អណាប្រកាសឲ្យលោកបងម៉ាប់ព្រោះថាស្រះនៅទីនឹងលោកបងម៉ាប់ឯងអាចមើលតែផ្ដัวភ្នែកបាន តើពួកឯងចិញ្ចឹមត្រីនៅទីណាទៅកើចិញ្ចឹមនៅដីមិញរួយនឹងណាបងម៉ាចិញ្ចឹមនៅដីមិញរួយហើយចុះហេតុអីបានជីកយកចិញ្ចឹមអូដោយសារតែពួកយើងសហការគ្នាបែងចែកគ្នាមេភៈកណ្ដាលនឹងណាថាមួយបើអញ្ចឹងអ្នកទាំងពីររកស៊ីជាមួយនឹងមិញរួយពុឌឿនចាត្រូវហើយបងម៉ាអេក្រាន់តែលើដំណឹងនេះភ្លៀមហេតុអីក៏បងម៉ាឯងមើលទៅដូចជាភាក់ផ្អើខ្លាំងម្ល៉េះតើមានរឿងអីមែនទេ អាយ៉ាមនុស្សដូច꽌ពីរអ្នកប្តីប្រពន្ធនេះណាគ្មានអ្នកណាគេចង់រាប់រោគនោះទេខ្ជិលឲ្យរលួយហើយហើយចូលចិត្តតែ�េងប្រវាញ់គេណារោគស៊ីជាមួយ꽌ចាំមើលចុះចាំមើល����េងប្រវាញ់ហើយ�េងប្រវាញ់�េងប្រវាញ់យ៉ាងម៉េចទៅព្រោះ꽌มันបានបញ្ចេញកម្លាំងអីផងនៅពួកឯងរោគស៊ីมันចំណេញទេស្រាស់ត្រីនៅផ្ទះ꽌អ៊ីចឹងណាចាំមើល꽌លួចត្រីយកទៅហូបចុះខ្ញុំថាมันអាចទេបងម៉ា ម <laughs> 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 ិនរយហើយនៅពូដឿននេះណាសំបីតាដាក់ចំណៃត្រៃក៏គាត់ខ្ជិលដែរគាត់មិនងាយយកត្រៃតហូបខ្លួនឯងបានទៅអើពួកឯងអ្នកមកថ្មីមិនទាន់ដឹងពីចរិតរបស់គាត់ច្បាស់នោះទេដូចនេះត្រូវតែប្រយ័ត្នប្រយែងឲ្យបានម៉ត់ចត់បន្តិចទៅចាអរគុណខ្លាំងណាស់បងម៉ាបដែលបានដាស់เตือนแหนឯញ៉ា មិនយល់ទៀតទេយើងនេះណានឹងថែមបានចំណូលមួយទៀតហើយឯងក៏ថា២នាក់នោះវាអាចរកប្រាក់ចំណូលឲ្យពួកយើងបានប្រមាណដែរទៅអើយខ្ញុំមើលទៅណាពួកនឹងគ្មានបដិសោតវាគ្មានធ្វើអីកើតនោះទេពួកយើងគុំរំពឹងវាពេកណេះបើមិនជាវាដាក់ត្រីចិញ្ចឹមណាពួកយើងមិនខ្វះមហូបហូបនោះទេឯងឯងនេះដូចជាហ៊ានជ្រុលពេកហើយជោះប២នាក់នោះវាដាក់ធ្នាំអីទៅហើយយើងហូបមិនពុលងាប់ហើយទេអី អឺមែនហើយបើសិនជាគេដាក់ឆ្នាំហើយយើងពុលទៅតើគិតយ៉ាងណាខ្ញុំនេះខ្ជិលជុលប៉ែតណាត្រូវហើយទៅលួចយកមកធ្វើអីនាំតែពិបាកធ្វើហត់ស្ងស្លាប់យើងទៅទិញត្រីណាផ្សារទៅគេធ្វើឲ្យស្រាប់យើងមិនស្រួលគិតគិតទៅណាពីអ្នកនោះល្ងងខ្លាំងណាយើងអត់ធ្វើអីផងគេសុកចិត្តចែកប្រាក់ចំណេញជាមួយយើងដែរនឹងហើយសំនាងហើយដែលយើងមានអ្នកចិត្តខាងល្ងងបែបនេះដូច្នេះហើយតិចទៀតយើងចាំតើអ្គុយរាប់ប្រាក់ទៅណាឯង ឲ្យវាធ្វើការទៅនៅទីនោះធ្វើការឲ្យលោកសេដ្ឋីផងមកដល់ផ្ទះត្រូវមើលថែទំត្រីផងចំណៃពួកយើងគឺចំណេញលើចំណេញហើយនេះហើយគុណសម្បត្តិរបស់យើងមានដៃធំបើសិនជាពួកវាឆាប់បរູ້នៅទីនេះម្លេះពួកយើងប្រកបជាឆាប់បានចំណូលបន្ថែមជាមិនខាន រឺរួរពុធីហើយចង់ពីពួកឯងទៅណាមកណាបាទលោកមីភូមិពួកខ្ញុំកំពុងតែដើរធ្វើទីផ្សារហ្នឹងណាទៅទីផ្សារហើយចុះពួកឯងធ្វើទីផ្សារអីទៅអូគឺពួកខ្ញុំចិញ្ចឹមត្រីហើយពេលនេះត្រីរបស់ខ្ញុំចេះប្រមូលផលហើយតើបានជិះខ្ញុំដែររកឈ្មួយចិញ្ចឹមត្រីក្រែងតែពួកឯងនៅធ្វើការឲ្យលោកសិទ្ធីមែនទេបាទលោកមីភូមិខ្ញុំធ្វើការឲ្យលោកសិទ្ធីហើយពេលទៅទំនេខ្ញុំមកចិញ្ចឹមត្រីហ្នឹងណាអូពួកឯងនេះអូសាណា ឲ្យចិញ្ចឹមនៅផ្ទះកားដែរមែនទេអូអត់ទេលោកមីភូមិគឺខ្ញុំចិញ្ចឹមនៅដីមិញរុយហ្នតើអូចិញ្ចឹមនៅដីនាងរុយហ៎ល្អហើយចិញ្ចឹមនៅទីនោះមានគ្នាច្រើនជួយមើលថែជួយមើលថែអីទៅលោកមីភូមិពួកខ្ញុំនេះបានថែតอมត្រីនៅពេលដែលខ្ញុំនៅផ្ទះតែប៉ុណ្ណោះតែនៅពេលដែលពួកខ្ញុំទៅធ្វើការងារបាត់គឺគ្មានអ្នកណានៅមើលថែនោះទេឲ្យចូលនាងរុយអាដឿននោះពួកឯងមិនមែនធ្វើការក្នុងម៉ោងតែមួយណា លោកមីភូមិអើយគាត់មិនប៉ះពាល់នោះទេឲ្យគាត់ដាក់ចំណ័យត្រីម្ដងក៏គាត់មិនដាក់ផងគឺគាត់ចាំទៅយកប្រាក់តែប៉ុណ្ណោះនិយាយទៅសូម្បីតែពួកខ្ញុំឲ្យថ្លៃដាក់ចំណ័យមើលថែតំត្រីពីលើនឹងទៀតក៏គាត់មិនព្រមយកដែរអូ៎រឿងនឹងគឺអញ្ចឹងហើយអ្នកណាអ្នកណាក៏ដឹងដែរឲ្យដឿននោះពួកគេខ្ជិលសម្បើណាបែរអញ្ចឹងលោកមីភូមិពួកខ្ញុំសូមបន្តដំណើរទៅមុខទៀតហើយណាឲ្យជួយនេះពួកឯងបំរុងទៅទីណាទៀត គឺខ្ញុំតរោបងឆណុកព្រោះថាបងឆណុកគឺជាអ្នកប្រមល់ទិញភកផលពីអ្នកភូមិយកទៅលក់នៅឯភ្នំពេញអូមែនហើយមែនហើយតរោវាទៅអនុះវាប្រកាយរោគស៊ីខ្លាំងណាស់ខ្ញុំនេះគឺជាមនុស្សជោគជ័យជោគជ័យតែជំនួយនោះទេប៉ុន្តែស្នេហាมันជោគជ័យឡើយសប្តាហ៍នេះដើរតែទិញកសិផលពីអ្នកភូមិយកទៅលក់នៅឯទីក្រុង ព្រោះអ្នកទីក្រងជួចចិត្តហូបរបស់របរដែលគ្មានជាតិគីមីដូច្នេះខ្ញុំរោគស៊ីគឺស្มาะត្រង់ខ្លាំងណាស់អតិថិជនរបស់ខ្ញុំទទួលបានតែរបស់ល្អៗគ្មានជាតិគីមីมันប៉ះពាល់ដល់សុខភាពអញ្ចឹងហើយធ្វើផ្ការោគស៊ីខ្ញុំនេះវាចេះតែយូរអង្វែងបងឆ្នកបងឆ្នកតើបងត្រូវការតែញ៉ាំត្រីដែរទេមែនហើយបងឆ្នក ពួកខ្ញុំចិច្ចស្រាស់ចំចំត្រីមានត្រីច្រានគូសំហើយចិត្តប្រមោផលហើយអូល្អណាស់ល្អណាស់ប្រកបជត្រូវការហើយប៉ុន្តែណែពួកឯងចំចំត្រីមានប្រើចំណៃគីមីដែរទេអូអត់ទេលោកបងឆ្នុកពួកយើងមិនប្រើចំណៃគីមីអីនោះទេពួកយើងប្រើចំណៃធម្មជាតិសពຕົកចិត្តចៅបងឆ្នុកពួកខ្ញុំមិនប្រើប្រាស់ចំណៃគីមីនោះទេបងឆ្នុកឯងយកទៅច្បាស់ជីមួយសំសាយជាមិនខាន បើអញ្ចឹងត្រូវប៉ាន់អាចឆ្នកហើយអាចឆ្នកនេះរត់តែអញ្ចឹងអញ្ចឹងតើអូនណាទីបំផុតពួកយើងមានម៉ួយម្នាក់ទៀតហើយអៃញ៉ាហើយយ៉ាងមិនដហើយស្រាស់នេះមានប្រមូលផលហើយឬនៅខ្ញុំឬពុទ្ធីថាប្រមូលផលព្រឹកមិញណាប្រមូលហើយប្រមូលហើយប្រមូលផលព្រឹកមិញនឹងឯងបានត្រីច្រើនណាស់ឯងអើយហើយបានប្រាក់ប្រមាណតើឯងដឹងទេនៅទេឯងអើយ ឮថាវិធីនឹងស្រីរាត់គេដើរប្រមោលប្រាក់គេដើរប្រមោលប្រាក់ហើយយ៉ាងម៉េចក៏ឯងមិនតាមគេជොបអញ្ចឹងប្រយ័តគេបោកណាស្អីគេឯងមិនដើរតាមគេទៅហេតុអីក៏ត្រូវជិះខ្ញុំខ្ញុំមិនដើរតាមទេខ្ជិលណាមិនដឹងថាដើរទៅណាមកណា خلاص ទេจกជើងខ្ញុំនេះមិនចូលចិត្តឡើយគ្រាន់តែទៅទ ೀಯ ប្រាក់ពីគេសោះក៏ឯងជិលដែរមិនមែនខ្លួនឯងអ្នកទានណាគឺវិធីជាអ្នកទានតើប្រយ័តទៅប្រយ័តគេបានមលៀនគេប្រាប់ថា10ម៉ឺនណា អែងគំភៃអី២អ្នកប្រដៃប្រពន្ធនឹងណាវាមិនហ៊ានកខយើងនោះទេហើយយ៉ាងម៉េចដែរត្រីនៅក្នុងស្រះនឹងអស់ហើយរទៅប្រមូលផលចុងក្រោយហើយមិនទេអេអែងណាត្រីនេះនៅច្រើនណាស់មិនទាន់អស់នោះទេអាចប្រមូលបាន3 4ដងទៀតអេះណោះអឺហើយពួកនោះហេតុអីក៏យូរខ្លាំងម្លេះមិនទាន់ឃើញមកទៀតខ្ញុំនេះអង្កាសាដល់ហើយមិនដឹងថាពួកយើងបានប្រាក់ប៉ុន្មាននោះទេ ខ្ញុំនេះក៏អន្តះសាសដែរឯងអើយចង់កាន់ប្រាក់ណាប្រាក់ដែលយើងបានពីលើប្រាក់ខែប៉ុណ្ណឹងថាបានប្រមាណនោះទេលោកពូអ្នកមីងខ្ញុំត្រឡប់មកវិញហើយអូមកវិញហើយមកវិញហើយណែវុធីតើឯងបានប្រាក់ប៉ុន្មានទៅឆាប់ប្រាប់ពូមកចាខ្ញុំប្រមោះបាន4-5ឆ្នាំដែរហើយប្រាក់បានប្រហែលជា4លៀន4លៀនមិនទេបើអញ្ចឹងពូយើងបានជាង2លៀនហើយ អោចាអោចាណាបានប្រាក់ចរានដល់ហើយអុយមិនដែលបានប្រាក់ចរានចឹងនោះទេពួកឯងពិតជាពូកែមែនប៉ុន្តែនៅស ਾਲ 3 4អ្នកទៀតតាលោកពូអ្នកមីងអាយតើទេជំនួសបានដែរទេព្រោះថាខ្ញុំកៀកម៉ាំងធ្វើការហើយអ្នកមកប្រមូលផលត្រីនឹងនៅស ਾਲ 3 4អ្នកទៀតដែលមិនទាន់គិតប្រាក់មែនទេបាទលោកពូម្នាក់ម្នាក់បានជាង50 60គីឡូហើយនោះហើយពេលនេះគឺយើងមិនទាន់បានយកប្រាក់ពីគេនោះទេតាលោកពូជួយតើយកជំនួសបានទេពួកខ្ញុំដល់ម៉ោងធ្វើការហើយនឹងឯង អីគេការងារខ្លួនឯងមិនធ្វើហើយហើយទេបើជាមកប្រៅពួកយើងដែលជាមនុស្សចាស់ពួកឯងកំពុងតែជីកចងកម្លាំងពលកម្មមនុស្សចាស់ហើយណាពួកយើងមិនដឹងនោះទេថាការងារយ៉ាងម៉េចអីយ៉ាងណាយើងដឹងត្រឹមតែប្រមូលប្រាក់តែប៉ុណ្ណោះមែនហើយមែនហើយពួកឯងទៅប្រមូលពីគេអត់មកហើយនឹងអាលចិត្តគ្នាណាលោកពូអ្នកមីងពួកយើងសហការគ្នាទៅហើយដូចនេះជួយគ្នាបន្តិចទៅរឿងប្រាក់ណាស់យើងត្រូវតែប្រញាប់ទៅយកពីគេបើមិនអ៊ីចឹងទេថ្ងៃស្អែកនឹងគេប្រកាត់ជាមិនអោយយើងទេ ត្រឹមតែ3-4នាទីតែប៉ុណ្ណោះហើយក៏មិននៅឆ្ងាយពីនេះប្រហែលដែរសូមលោកពូអ្នកមីងជួយសរុបផងទៅយើងមិនទៅថាមិនទៅគឺមិនទៅហើយទៅហើយយើងមិនត្រូវការបញ្ចេញកម្លាំងអីនោះទេពួកឯងធ្វើការនឹងទាំងអស់ទៅទៅប្រមូលប្រាក់ពីគេទៅយើងមិនខ្វល់ថាដល់ពេលដែលឯងរវល់អីនោះទេត្រូវតែรีបចំការងារនឹងឲ្យហើយបើមិនអ៊ីចឹងទេណាថ្ងៃក្រោយយើងឈប់សហការជាមួយនឹងឯងហើយណាបើអ៊ីចឹងណែ អ <inaudible> ូន <waiplexable> ណ <men> <termhan> ាអូនឯងទៅប្រាប់លោកសិទ្ធីទៅណាថាថ្ងៃនេះបងសុំយឺតការងាររយៈពេល2ម៉ោងដើម្បីទៅទៀតប្រាក់ពីគេមិនអីទេបងបើអ៊ីចឹងពួកយើងសុំច្បាប់គាត់កន្លះថ្ងៃតែម្ដងទៅ៎អាម៉ាបាត្រីឯងនេះដូចជាផ្អែមឆ្ងាញ់ដល់ហើយមួយរយៈនេះ ਵ ើយបាទអ៊ំត្រីនេះជិះត្រីអ្នកភូមិយើងតើត្រីរបស់អ្នកភូមិយើងតើអ្នកណាគេទៅចិញ្ចឹមត្រីលួ គឺវិធីនឹងស្រីរតគេចិញ្ចឹមត្រីស្រស់គេធំខ្លាំងណាស់ហើយត្រីគេច្រើនទៀតផងខ្ញុំទៅទិញត្រីគេព្រឹកមិញណាបានជាង100គីឡូឯណោះអើឯងយកត្រីពីពួកគេទៅពួកគេនេះរសាណាធ្វើការងារឲ្យលោកចិត្តទេផងរោគស៊ីខ្លួនឯងផងបាទខ្ញុំណាទៅប្រមូលផលត្រីគេនៅឯស្រះគេមកព្រឹកធំទៅឲ្យហើយឲ្យលក់ដាច់អស់ច្រើនទៀតប៉ុន្តែมันតន់ឃើញគេមកយកប្រាក់ពីខ្ញុំសោះ អ្នករលឹងណារតលិចផងរតកើតផងដូច្នេះហើយទើបបានជឿចៅរាប់ប្រាក់ទុកឲ្យគេមកដុំទៅត្រៀមហើយចាំតគេមកអន្តើប៉ុន្តែអត់ខើញមានអ្នកណាមកអេមានគ្នាច្រើនដែរបើថាគេមិនមកទេឲ្យពួកឌឿនមិញរុយមកមកងាប់ហើយអើយចាំពួកនឹងហ៎មិនងាយទេមិនអាចទៅរួចបានជាច់ដាច់ពួកនឹងវាសុកចិត្តដល់ដង្ហើមចោលក៏វាមកជួយការងារដែរ បងម៉ែបងម៉ែខ្ញុំមកយកប្រាក់អូនិយាយដើមដង្ហើមដល់ឥឡូវមកដល់បាត់ហើយអីក៏យូរខ្លាំងម្ល៉េះអូបាទលោកបងម៉ាប់គឺខ្ញុំដល់ម៉ោងធ្វើការហើយបម្រុងថាមិនមកហើយឯងតើប៉ុន្តែសុំច្បាប់លោកសេដ្ឋីទៅគាត់ក៏អនុញ្ញាតដូច្នេះក៏មករកលោកបងម៉ាប់ឯងនឹងណាអើពួកឯងនេះល្មមមិនចេះគិតគូពីខ្លួនឯងក្លាសទៅឯងកើតចង់ធ្វើអាជីវកម្មលើដីគេដល់ពេលណាទៀតទៅអមនិយាយបែបនេះចង់ឲ្យខ្ញុំ រ oh, ោកលាញ់ផ្សេងតើមែនទេអើបើមានប្រាក់ហើយក៏រោទីតាំងផ្សេងដីផ្សេងទៅធ្វើឲ្យໄວដែលជារបស់ខ្លួនឯងឯងមិនតឹងចិត្តទេអីតែធ្វើលើដីនឹងរុយនោះមែនហើយមែនហើយគេមិនជួយអីសោះអង្គុយចាំតែយកប្រាក់អូមិនអីទេគាត់មិនជួយក៏មិនអីដែរព្រោះថាពួកយើងធ្វើនៅលើដីគាត់ព្រឹកមិញណាខ្ញុំទៅប្រមូលផលប៉ុន្តែសុំបីតែឈោមមើលបន្តិចគាត់មិនឈោមមើលផង ឲ្យពួកឯងឈលនៅមើលអុញនិយាយទៅគឺថាតឹងទ្រូងខាងណាអ្នកទាំងអស់គ្នានិយាយក៏ត្រូវដែរបែរនេះពួកខ្ញុំក៏សន្សំបានប្រាក់ច្រើនល្មមគោសមចាំមើលខ្ញុំទៅនិយាយសួរនំជាមួយនឹងមីរុយសិនជឿអំទៅណាពួកឯងរោគទីតាំងថ្មីទៅស្រួលរោគស៊ីជាងវាស្រួលចិត្តណាពួកឯងនៅបន្តនៅទីនេះទៀតឯងច្បាស់ជិះក្រមក្រៀត្រូវលម្បាលម្បិនហើយចែកផលចំណេញឲ្យគេទាំងតែគេមិនបានធ្វើអីសោះ អញយុយប្រាក់ច្រានណាស់អត់ធ្វើអីផងក៏បានប្រាក់ច្រានដែរពួកវាពុតជាល្ងងងមែនខ្ញុំមានកម្ពិតមួយទៀតណ៎ឯងកម្ពិតអីទៅបើកម្ពិតល្អក៏ឆាប់និយាយមកឯងពិចារណាមើលទៅដីនេះគឺជាដីរបស់យើងហើយត្រូវទាំងអស់នេះនៅលើដីរបស់យើងហេតុអីក៏យើងល្ងងងចែកឲ្យវាដល់តពកកណ្ដាលប៉ុន្តែពួកគេជាអ្នកចិញ្ចឹមពួកគេចំណាយកម្លាំងហត់ខ្លាំងណាស់គេចិញ្ចឹមចិញ្ចឹមហើយប៉ុន្តែបើគ្មានដីយើងតើគេទៅចិញ្ចឹមនៅណាទៅ ជិះចំនៅលើ மே ជ်មិនទេត្រូវហើយឯងនិយាយបែបហ្នឹងក៏មិនត្រូវម្យ៉ាងដែរហើយចុះឯងគិតចង់ធ្វើយ៉ាងម៉េចខ្ញុំគិតថាពួកយើងគួរតែទៀមទៀមបន្តែមភាគរយទៅពួកយើងយក80%ឲ្យវាតែ20%បានហើយមែនហើយឯងនិយាយត្រូវយក80%មកទៅពិសាកសមពួកវាយកត្រឹមតែ20%ទៅបានហើយបើអញ្ចឹងថ្ងៃនេះពេលវាមកខ្ញុំនិយាយឲ្យណានិយាយទៅនិយាយទៅខ្ញុំគ្រប់គ្រងឯងពេញតំហឹង ពូដឿនមិញរុយពេលនេះខ្ញុំប្រមូលប្រាក់បាន3លានទៀតហើយអូច្រើនណាស់ច្រើនណាស់បើអញ្ចឹងពួកយើងបានម្នាក់មលានកន្លះទៀតហើយណែណែណែស្រីរតវុធិយាពួកយើងចង់ដូរហើយចង់ដូរផែនការវិញម្ដងតើពូមិញមានកំណត់អ្វីទៅពួកយើងគិតថាម្នាក់50%ដូរជាមិនស្មើភាពគ្នាសោះបើអញ្ចឹងពូនឹងមិញចង់បានប្រមាណដែរអឺណែពូគិតថាពូយក80ឲ្យពួកឯង20%បានហើយ អត់ព្រោះអញ្ចឹងខាតហើយលោកពូគឺខ្ញុំខាត់ច្រើនដោយសារតែខ្ញុំចំណាយកម្លាំងផងចំណាយថ្លៃដើមផងទូទាត់ចុះឡើងអត់មានចំណេញនោះទេ20%នឹងនោះចំណាយដើមស្អីទៅឯងនេះណាគ្មានដីផងហ៊ានមកនិយាយបែបនេះមកកាន់ពួកយើងផងមែនទេប៉ុន្តែខ្ញុំខំចំណាយប្រាក់ជួលកែចិញ្ចស្រះហើយក៏ទិញត្រីចោថែមទាំងទិញចំណីទៀតផងអាយ៉ាពួកឯងគ្មានដីនោះទេ ពួកឯងចិញ្ចឹមត្រីនៅលើដីពូដូច្នេះយកតែបន្តិចបន្តួចទៅបានហើយពួកឯងចង់នៅស្មៅនឹងគេយ៉ាងម៉េចអើនិយាយបែបនេះបានន័យថាមិនយល់ព្រមហើយបើមិនយល់ព្រមទេតើរកដីកន្លែងផ្សេងចិញ្ចឹមត្រីទៅណាព្រោះថាយើងមិនអនុញ្ញាតឲ្យឯងនេះមករកស៊ីលើដីយើងទៀតឡើយមែនហើយមែនហើយពួកឯងចំណេញលើពួកយើងច្រើនណាស់មិនគោរពម្ចាស់ដីសោះខ្ញុំជាម្ចាស់ដីណាហើយពួកឯងចង់កេងចំណេញយ៉ាងម៉េចចង់នៅស្មៅមិនត្រូវនោះទេ អើយបានហើយអាដឿននឹងរុយហើយពួកឯងខ្ជិលយ៉ាងនេះទាមទារយកច្រានម្លេះមែនហើយមែនហើយមិនចេះអាណិតគេដែលខិតខំប្រឹងប្រែងចិញ្ចឹមត្រីមកតិអីហើយយ៉ាងម៉េចលោកមេភូមិអាឆ្នុកនេះគឺជាដីរបស់ខ្ញុំខ្ញុំចង់ទាមទារបណ្ណាក៏បានដែរមិនអីទេមិនអីទេនិយាយគ្នាតាមស្រួលទៅកុំឈ្លោះគ្នាអីអើណែខ្ញុំតឹងទ្រូងខ្លាំងណាស់មិនចេះជួយគេហើយទាមទារយកតាច្រានទៀតណែវុធិយាបើយល់ល្អណាស់ឯងឈប់រកស៊ីជាមួយគាត់ទៅទៅ ទៅជីកស្រាស់ចិញ្ចឹមត្រីនៅលើដីយើងទៅណាយើងមានដីធំខ្លាំងណាស់ហើយយើងមិនយកដល់50%នោះទេយើងយកតែ30%ប៉ុណ្ណោះឯងចង់ធ្វើបណ្ណាក៏បានដែរយើងមិនខ្វល់ឡើយណាហើយយើងថែមទាំងមានទឹកចិត្តជួយឯងទៀតផងថាម៉េចបងឆណុកនេះបងយកព្រមសហការជាមួយពួកខ្ញុំមែនទេត្រូវហើយត្រូវហើយពួកឯងណាប្រកែករកស៊ីខ្លាំងណាស់មានបတ်ពិសោធន៍ចិញ្ចឹមត្រីចិញ្ចឹមបានល្អមែនតើនោះអាម្មាប់ក្រាន់តែយកត្រីតលក់នៅក្នុងភូមិភ្លាមដាច់អស់រលីងតែម្ដងគឺថាលក់ដាច់លឿន ដូចនេះហើយខ្ញុំត្រូវតែយកឱកាសនេះឲ្យមែនទេលោកមេភូមិមែនហើយមែនហើយអាចឆ្នកនេះគឺជាឈ្មោះធំផងណាដូចនេះឯងសហការជាមួយវាទៅមិនខុសនោះទេគុំសហការជាមួយនឹងអាដឿនឹងរួយអីអូឈឺក្បាលខ្លាំងណាស់ពួកអស់នេះខ្ជិលហើយរត់តែផលចំណេញច្រើនណែណែណែអាចឆ្នកហាហេតុអីគុំមកទីញមួយពូបែបនេះទៅឆាប់ទៅវិញទៅលោកមេភូមិនឹងក៏យ៉ាប់ដែរ ឃើញគេកំពុងតាំងចឹងហើយអមីមកសម្រ ap សម្រួលទេមានតែទាញឲ្យពួកគេនឹងចាក់ចិញពីខ្ញុំមកពួកគេចាក់ចិញទៅតើខ្ញុំបានប្រកចំណូលមកពីណាបន្ថែមទៀតលោកពូអ្នកមីងឲ្យខ្ញុំសុំទោសផង20%ខ្ញុំធ្វើមិនកើតនោះទេដូចនេះការចិញ្ចឹមត្រីពេលក្រោយនឹងគឺខ្ញុំសហការជាមួយនឹងលបងឆ្នុកហើយមែនហើយលោកពូអ្នកមីងតតើលោកពូអ្នកមីងចិញ្ចឹមត្រីយកប្រាក់ដាក់ខ្លួនឯងចុះ សិនចំស្អីទៅពូមិនចេះចំទេណែឥឡូវ50%ដូចមុនទៅណាឯងមកចំនៅទីនេះវិញមកមិនបាច់ទៅទេមិនបាច់ទៅទេណែវិធីខ្ញុំមានស្រះច្រើនណាស់ឯងចង់យកប្រមាណស្រះក៏បានដែរប្រសថាខ្ញុំគឺជាឈ្ងុញធំឯងចំបានហើយឯងអាចលួចឲ្យខ្ញុំបានណាមិនចាំបាច់ទៅរកនៅឯណាឆ្ងាយនោះទេអឺទៅហើយទៅហើយទៅទៅធ្វើនៅខាងนอกវិញទៅគុំមករញ៉េរញ៉ៃជាមួយនឹងពួកកំចល់ផេះបែបនេះនោះ អាយ៉ាហាត់អីហាត់អីឱកាសមាសឱកាសប្រាក់មកដល់ហើយបែជារលត់រលីទៅវិញអស់រលីងនេះមកពីឯងលបលុនពេកខ្លាចគេជំនាញ់ចង់បានច րան ពីគេឥឡូវនេះឃើញទេចង់ជំនាញ់ដល់ជំដងហើយតទៅពួកយើងច្បាស់ជាស៊ីតែប្រាក់ខែដែលធ្វើការឲ្យលោកសេដ្ឋីតែប៉ុណ្ណោះ